ប្រវត្តិស្ថាបនិកក្រុមហ៊ុន Honda លោក Soichiro Hondaប្រជាជនកម្ពុជាយើងជាច្រើនអ្នកសុទ្ធតែបានស្គាល់នៅឈ្មោះ Honda នេះតាមរយៈ model ម៉ូតូដ៏ពេញនិយមដូចជា Scoopy, Dream ជាដើមតើអ្នកដឹងពីប្រវត្តិរបស់ស្ថាបនិកក្រុមហ៊ុន Honda ដែរឬទេថ្ងៃនេះ Cambodia Group សូមនាំយកនៅប្រវត្តិត្រួសត្រាសរបស់ស្ថាបនិកក្រុមហ៊ុនយក្សមួយនេះក្រុមហ៊ុន Honda Motor Company Ltd ត្រូវបានបង្កើតឡើងដោយលោក Honda Soichiro ដែលជាវិស្វករជប៉ុនមួយរូបលោកកើតនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1906លោក Honda ចាប់ផ្ដើមធ្វើការផ្នែកខាងគ្រឿងម៉ាស៊ីននៅប្រទេសជប៉ុនចាប់តាំងពីអាយុ15ឆ្នាំមកម្ល៉េះ6ឆ្នាំក្រោយមកគាត់បានបើកហាងជួសជុលផ្ទាល់ខ្លួនមួយដែលមានឈ្មោះថា Hemamatos ស្របពេលជាមួយគ្នាគាត់ចាប់ផ្ដើមផលិតនិងបើកឡានមុនសង្គ្រាមលោកលើកទី2បន្តិចគាត់បានបង្កើតតិចណិចយ៉ាងល្អឥតខ្ចោះមួយក្នុងការផលិតរង្វង់ពីស្តង់ក្នុងអំឡុងពេលសង្គ្រាមក្រុមហ៊ុនតុកខៃស៊ីគីរបស់គាត់បានផលិតនៅម៉ាស៊ីនសម្រាប់ទ័ពអាកាសនិងទ័ពជើងទឹកទៀតផងបន្ទាប់ពីគាត់បានលក់ការរកស៊ីរបស់គាត់ឲ្យទៅក្រុមហ៊ុន Toyota នៅឆ្នាំ1945មកគាត់បានបង្កើតវិទ្យាសាស្ត្រសោជាវបច្ចេកទេស Honda ដែលបំបែកចេញពី Toyota នៅឆ្នាំ1948ក្រុមហ៊ុនរបស់លោកមានឈ្មោះថា Honda Motor Company ដែលមានជំនាញខាងផលិតម៉ូតូបង្កើតបានដោយម៉ាស៊ីនដែលមានទំហំដោយតែមានប្រសិទ្ធភាពខ្លាំងក្នុងឆ្នាំ1949ម៉ូតូដំបូងរបស់ Honda គឺ The Dream ត្រូវបានផលិតឡើងលោក Honda កាន់តែមានជំនាញខាង design ម៉ាស៊ីននិងផ្នែកផ្សេងៗនៃម៉ាស៊ីនរីឯដៃគូរបស់គាត់ Fujisawa Takeo គឺជាអ្នកទទួលខុសត្រូវលើហេរញ្ញវត្ថុនិងទីផ្សាររបស់ក្រុមហ៊ុននៅឆ្នាំ1959ក្រុមហ៊ុន Honda បាននាំមុខក្នុងការផលិតម៉ូតូទូទាំងពិភពលោកក្នុងឆ្នាំ1961ក្រុមហ៊ុន Honda ផលិតម៉ូតូបានចំនួន 100,000 គ្រឿងនៅក្នុងមួយខែហើយនៅឆ្នាំ1968កើនឡើងដល់1លានគ្រឿងក្នុងមួយខែក្រុមហ៊ុនរបស់គាត់បានចាប់ផ្ដើមផលិតរថយន្តនៅឆ្នាំ1963ហើយនៅដើមទសវត្សរ៍ទី80វាបានក្លាយទៅជាក្រុមហ៊ុនជប៉ុនធំជាងគេទី3ក្នុងផ្នែកផលិតរថយន្តគាត់បានចូលនិវត្តន៍ដោយចោះចេញពីតំណែងអគ្គនាយកក្រុមហ៊ុន Honda នៅឆ្នាំ1973ក្នុងអំឡុងពិធីគម្រប់ខួប25ឆ្នាំនៃក្រុមហ៊ុន Honda លោក Honda បានលាចាកលោកក្នុងថ្ងៃទី5ខែសីហាឆ្នាំ1991ក្នុងមួយជីវិតនេះគាត់ទទួលបានភាពជោគជ័យរាប់មិនអស់ដូចជាការបង្កើតថ្មីចំនួន470គម្រោងបានកម្មសិទ្ធិប៉ាតង់ចំនួន150សញ្ញាបត្រកិត្តិយសថ្នាក់បណ្ឌិតពីសាកលវិទ្យាល័យបច្ចេកវិទ្យា Michigan University និងសាកលវិទ្យាល័យ Ohio State University ព្រមទាំងពានរង្វាន់កិត្តិយសថ្នាក់ខ្ពស់បំផុត Japan Blue Ribbon ពីមាតុភូមិប្រទេសរបស់ខ្លួនសប្តាហ៍ Model Honda មានដូចជា Super Cup,Icon, Scoopy, Dream, Braille, Avatar, Wario, Dream, Dream និង Goldwing LG 1200ជាដើម Soichiro Honda និយាយថាមនុស្សជាច្រើនសម័យចង់ជោគជ័យខ្ញុំជឿថាភាពជោគជ័យកើតមានលុះត្រាតែឆ្លងកាត់ការបរាជ័យដដែលដដែលហើយចេះវិភាគពិចារណាដោយខ្លួនឯងហើយភាពជោគជ័យមានតែ 1% ប៉ុណ្ណោះក្នុងវិស័យការងារហើយសល់ប៉ុន្មានទៀតគឺសុទ្ធតែជាឧបសគ្គបើសិនអ្នកមិនខ្លាចឧបសគ្គទាំងនោះទេភាពជោគជ័យនឹងចូលមកចិត្តអ្នក